ព្រះអង្គគូសុភាពបាននិមន្តសួរសុខទុក្ខស្រីអូនហើយក៏បានឧទ្ទិសបុណ្យកុសលជូនដល់លោកអុកញ៉ាឈៀងរ៉នយោងទៅតាមគណនីហ្វេសប៊ុកមួយដែលមានឈ្មោះថាលងសច្ចាបានបង្ហោះរៀបរាប់ឲ្យដឹងថាព្រះអង្គគូសុភាពព្រះអង្គបាននិមន្តសួរសុខទុក្ខប្អូនស្រីអូនហើយក៏បាននមស្ការបុណ្យសូមព្រះធម៌និងឧទ្ទិសបុណ្យកុសលជូនដល់ប្អូនប្រុសឈៀងរ៉នតាមការស្នើសុំរបស់ប្អូនស្រីអូននៅល្ងាយថ្ងៃទី 12 ម៉ោង 6 និង 20 ប្រាំមួយនាទីដោយនៅក្នុងនោះព្រះអង្គក៏បានមានសង្ឃដីកាលើកទឹកចិត្តទៅកាន់ស្រីអូននិងអប់រំផ្លូវចិត្តស្រីអូនជាច្រើនឲ្យនាងរឹងមាំឡើងខំតាំងស្មារតីព្រោះថាពេលនេះនាងមានការប៉ះពាល់ផ្លូវអារម្មណ៍ជាខ្លាំងនិយាយដូចជាមនុស្សវិកលចរិតទៅហើយឃើញហើយមិនអាណិតមិនបានជាពិសេសឃើញស្រីតូចអង្គុយជិតម្ដាយសំពះព្រះអង្គគូសុភាពទៀន កាន់តែធ្វើអមហាជនជាច្រើនក្តុកក្តួលចានេះគឺជាសកម្មភាពនៅមន្ទីរពេទ្យដែលព្រះអង្គគូសុភាពបាននិមន្តសួរសុខទុក្ខដល់អ្នកនាងស្រីអូនហើយក៏បាននមស្ការសូមព្រះធម៌ទុសបុណ្យកុសលជូនដល់លោកអង្គញាឈៀងរតផងដែរឃើញថាទិដ្ឋភាពនេះសោកសង្រេងខ្លាំងរកអ្វីប្រៀបផ្ទឹមពំបានឡើយសូមឲ្យវិញ្ញាណខន្ធរបស់លោកអង្គញាទៅកាន់សុគតិភព ចាសបងប្អូនទាំងអស់គ្នាតេតងនឹងពរមានន័យដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា